ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមិនចាំយូរទីបំផុតអ្នកនាងដេតម៉ាលីណាចាញ់មុខស្បត់មុខព្រះអង្គដងកើតាមសំណុំពរអតីតស្វាមីដោយបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាចាសជឿជាក់ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើន ពិតជាបានជ្រាបច្បាស់រួចមកហើយរឿងរ៉ាវអ្នកនាងដេតម៉ាលីណាដែលនៅតែបន្តអូសបន្លាយមកដល់ពេលនេះមិនទាន់ដាច់ស្រេចនោះយ៉ាងណាមិញគេឃើញអ្នកនាងដេតម៉ាលីណាធ្វើការឡាយបកស្រាយកាលពីយប់កន្លងទៅថ្មីថ្មីនេះយ៉ាងណាមិញក្រឡេកទៅមើលកណេនីលោកដួងឆៃដែលជាអតីតស្វាមីវិញ បានបង្ហោះសារថាខ្ញុំមានតែមួយសំណួរទេតើនាងនិងបងប្រុសនាងទាំងពីរនាក់ហ៊ានឡាយអុចធូបដើម្បីធ្វើសម្បត់ស្បត់ចំពោះមុខមហាជនទេដែលបានសន្យាលុបវីដេអូភ្លាមៗហើយមិនយករឿងរ៉ាវមុនពេលលែងលះមកបរិហាគេនិងប្តឹងផ្ដាល់គ្នាទៅថ្ងៃក្រោយ ជាស្ដែងបើភាគីខាងនាងបំពេញនឹងប្រកលមុខចំនួនបូករួមទាំងទ្រព្យសម្បត្តិទាំងអស់ទាំងអំណាចមេបាកូនទាំងបីមកឲ្យខ្ញុំវិញនៅចំពោះមុខគ្រួសារទាំងសងខាងមេធាវីទាំងសងខាងក្រឡាបញ្ជីនិងចំពោះមុខចៅក្រមដែរឬទេបើនាងមិនហ៊ានស្បត់ស្មើនឹងនាងទទួលស្គាល់ការពិត បើជាការពិតបានន័យថានាងកំពុងប្រើល្បិចកិច្ចកលលួចយកទ្រព្យសម្បត្តិរបស់ខ្ញុំរួចចង់សម្លាប់ខ្ញុំទាំងរស់ទៀតអញ្ចឹងបើនាងបំពានគួរចេះខ្មាស់គេផងកុំមុខក្រាស់ពេកពីដំបងមិនទទួលស្គាល់ថាដីម្ដាយខ្ញុំឲ្យទេ ឥឡូវឡាយនិយាយទទួលស្គាល់ដោយខ្លួនឯងថាពិតជាដីម្ដាយខ្ញុំឲ្យមែនសូមពូមីងបងប្អូនពិចារណាតាមការគួរត្រឹមសម្បត្តិប៉ុណ្ណឹងມັນច្រើនទេសម្រាប់គ្រួសារខ្ញុំប៉ុន្តែធ្វើជាមនុស្សត្រូវចេះទទួលស្គាល់កំហុសនិងទទួលស្គាល់ការពិតក្រដាស់ខ្ចប់ភ្លើងមិនចិត្តទេ មនុស្សដែលអាត្មានិយមគ្មានគុណធម៌សច្ចៈធម៌កតញ្ញូធម៌ព្រមវិហារធម៌និងមេត្តាធម៌មិនយូរទេគង់វិនាសដោយអំពើអាក្រក់របស់ខ្លួនដោយឯងឯងដូចជាបើកឡានបុកទ្រូងផ្លោដោយឯងឯងស្ដែងស្ដែងពិតពិតអញ្ចឹងយ៉ាងណាមិញក្រោយបង្ហោះសារនេះអតីតភរិយាក៏សម្រេចទៅស្បត់ មកព្រះអង្គដងកើចាស់ហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា